សុន្ទរកិច្ចនជិះទីមិត្តិនៅថ្ងៃប្រហស្សបដានេះមន្ត្រីអ៊ុយក្រែនបាននិយាយថាការបាញ់ផ្លោងពីសំណាក់กองត្បតរុស្ស៊ីលើទីក្រុងសាប៉ូរីសីជាបានសម្រាប់មនុស្សជាហុចណាស់ពីនេះក្រោយពីលោកពូទីនបានបញ្ជាឲ្យกองត្បតដំឡើងគ្រប់ក្រុងរោងចក្រធម្មផលនៅក្លេអានៅទីនោះទាំងស្រុងនេះបតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP អភិបាលតំបន់ Zaporezhia លោក Alexander Staruk បាននិយាយនៅថ្ងៃប្រហស្បដានិថាការបាញ់ផ្លោងបន្តបន្តពីសំណាក់កងកម្លាំងរុស្ស៊ីបានសម្លាប់មនុស្សច្រើនហួចដល់២នាក់កងកម្លាំងពវេលាយុបកងកម្លាំងទៅក្នុងទីក្រុង Zaporezhia ដោយបានបង្កកការខូចខាតឬបំផ្លាញអាគារលំនៅឋានជាច្រើនហើយបង្កជាអគិភ័យផងដែរនេះបើយោងតាមការចោះផ្សាយដ៏ទីភ្នាក់ងារសាព័ត៌មាន AEPE នៅថ្ងៃប្រហស្បទី6ខែតុលាឆ្នាំ2022តាមរយៈ Telegram លោក Staruk បានសសេដ្ឋាស្ត្រីម្នាក់បានស្លាប់ភ្លាមភ្លាមនៅក្នុងការបាញ់ប្លោងខាងលើនេះខណៈម្នាក់ទៀតបានស្លាប់នៅតាមផ្លូវបញ្ជូនទៅមន្ទីរពេទ្យក្រៅកាវីប្រហាររបស់រុស្ស៊ីចំនួន7លើកមកលើតំបន់នេះជាងហើយនាំមនុស្សចំនួន5នាក់ស្ថិតនៅក្រោមកំណត់បៃបាក់នៃអាកាសហើយមនុស្សជាច្រើនត្រូវបានជួយសង្គ្រោះចំណាយប្រតិបត្តិការសង្គ្រោះកំពុងបន្តគូបញ្ជាក់ថាកាលពីថ្ងៃពុទ្ធសប្តាហ៍នេះប្រធានាធិបតីរុស្ស៊ីលោកវ្លាដីមៀពូទីនបានបញ្ជាដល់កងកម្លាំងរដ្ឋរុស្ស៊ីឲ្យដំឡើងគ្រប់ក្រងទាំងស្រុងនៅរោងចាក់ធម្មពល Zaporizhia របស់អ៊ុយក្រែនមួយនេះ Zaporizhia គឺជាតំបន់មួយក្នុងចំណោមតំបន់អ៊ុយក្រែនទាំង4ដែលរុស្ស៊ីប្រកាសថាជាទឹកដីរបស់ខ្លួន